ទ្រូទេសនឹងជួនជាទីគោរពនៅពេលនេះសូមអញ្ជើញលោកអ្នកតាមដានទេសនាព័ត៌មានរបស់ទ្រូទូបាយ័នជាបឋមយើងខ្ញុំសូមជម្រាបជូនពីព័ត៌មានក្នុងប្រទេសនៅមន្ទីរពេទ្យប្រអង្គឌួងមានបើកកម្មវិធីបណ្ដុះបណ្ដាលសតវិជ្ជានិងវគ្គការត្រជាក់នៅមន្ទីរពេទ្យប្រអង្គឌួងមានបើកកម្មវិធីបណ្ដុះបណ្ដាលសតវិជ្ជានិងវគ្គការត្រជាក់ដែលប្រវត្តិទៅពីថ្ងៃទី22ដល់ថ្ងៃទី28ខែមករាក្រុមការឧបត្ថម្ភរបស់អង្គការ Impact Cambodia ដែលជាអង្គការធ្វើសកម្មភាពបង្ការពីការភាពទូទៅនៅកម្ពុជាជាពិសេសបង្ការពីការភាពផ្នែកត្រជាតាមរយៈការផ្តល់ការអប់រំការព្យាបាលនិងវគ្គការត្រជាអង្គការ លោកវិជ្ជាមណ្ឌិតលោកលីខៀងប្រធានមន្ទីរពេទ្យប្រអង្គឌួងបានមានប្រសាសន៍ថាមន្ទីរពេទ្យប្រអង្គឌួងបានបើកបន្ទប់ពិសោធន៍មួយហៅថាតាមបរាបូនដែលនៅស្រុកខ្មែរយើងមិនដែលមានទេនេះគឺជាលើកទី1ហើយរបស់ប្រទេសកម្ពុជាដែលការងារនេះឧបត្ថម្ភដោយអង្គការ Impact Cambodia ការមានបន្ទប់ពិសោធន៍តាមបរាបូនបានធ្វើឲ្យវិស័យសុខាភិបាលជាពិសេសផ្នែកត្រជាកាន់តែមានការរីកចម្រើនខ្លាំងនៅកម្ពុជាលោកបានសង្កត់ធ្ងន់ថាសកម្មភាពការងារទា